ណែណែណែប្រយ័ត្នស្អប់ចំពោះលើដូចនៅក្នុងខ្សែភាពយន្តណាហេតុការណ៍នេះកើតឡើងច្រើនណានៅក្នុងបណ្ដាញសង្គម Facebook យើងមែនទេណែកុនធាឯងជឿគ្នាអត់គ្នាជឿឯងណែកុនធាឯងជឿគេដែរអូណែនេះនោះនេះឯងកុំបញ្ចុកចំលើឲ្យខ្លួនតែឯងឯងកុនធាគេមានការគិតពិចារណាល្អណាស់មិនដូចជាឯងទេតាមតែជន់កែងគ្នានឹងតែទឹកមុខឯងនេះឯងខឹងឬក៏ឯងអៀនគឺមិនទាំងពីរនោះគឺគ្នាគាត់ទៅរកភាពយុត្តិធម៌ជូនខ្លួនឯងនោះណែហើយគ្នាណាគឺមានភាពស្អាតស្អំជាមួយនឹងបងសាច់ឆាណាគ្នាទៅមិនរួចជាមួយនឹងអាគាត់នឹងទេនេះឯងមិនដឹងទេឯងថាអាគាត់នឹងធ្វើស្អីដាក់គ្នាខ្លះថ្ងៃដំបូងដែលគ្នាមកដល់សហគមន៍នេះហេគេសើចចំអកឲ្យគ្នាដោយសារតែឈ្មោះរបស់គ្នានេះដូចចំពោះគេគ្រប់គ្នាហើយថែមទាំងគៀគ្នាឲ្យធ្លាក់ទៅតូបលក់បន្លែទៀតនឹងណែណែនឹងស្អីគេហ៎នឹងស្អប់នឹងហើយអូឯងចាំតើមើលទៅបើគ្នាមិនបានសងសឹកទេគឺគ្នាមិនអស់ចិត្តទេណែឯងមើលទៅហើយដូចច្បាស់លាស់ដល់ហើយណាត្រង់ហើយតែគ្នាគាត់ថាឯងនេះកុំគិតអកតេដល់គេពេកឯងស្អប់ទៅតើមើលបើគេមិនចោះចិត្តឯងកុំគួនឯងគេមិននឹងមកជួយឯងជួសជុលកុំព្យូទ័រហើយនឹងសយោទឹកទៅហើយមានមនុស្សអណាមកជួយទៅត្រូវខ្លួនឯងយកគន្ធានិយាយត្រូវយើងក៏យល់លុយគន្ធាដែរឯងនេះគួរតែគិតពិចារណាហើយដកចិត្តស្អប់របស់ឯងនេះចេញពីគេខ្លះទៅអូយនេះពួកឯងទៅពេលនេះហ្នឹងមិនមែនជាយើងពួកឯងគ្នាថ្ងៃយល់ទេអូយបានទេបានទេបានទេឈប់គិតពីគេអ្នកហ្នឹងទៅនេះគ្នានឹងរឿងចាំប្រាប់ពួកឯងកាលពីព្រឹកមិញបងសាឆាមករកគ្នាដល់ផ្ទះគេដែរណាមែនតើអត់ឃើញផងគឺគ្នាដេញឯងទៅវិញឯងណែគេខំមកតាំងពីម្ពឹងដើម្បីមកជួបឯងបើឯងមិនចូលចិត្តគេកុំដេញគេប្រាប់គេតាមស្រួលទៅហើយចុះមកគេយករឿងហ្នឹងទៅប្រាប់ដល់ម៉ាក់ប៉ាឯងប្រកាសជាមានរឿងធំហើយហេតុអីរឿងចឹងចឹងឯងមិនចេះគិតផងទៅហើយកំពុងតែខំគិតមិនឃើញទេតែលោកទឹកឆាហ្នឹងស្រឡាញ់ឯងខ្លាំងណាស់តែគ្នាមិនស្រឡាញ់គេទេណែយើងគិតថាឯងមិនរួចខ្លួនពីរឿងនេះទេជូលីហើយនៅហ៎ចាលោកស្រីខ្ញុំដាក់ចំណែជូលីហើយតែអត់ឃើញជូលីផងអាចុះមេរកគុកណាហ្នឹងខ្ញុំរស់សពអស់ហើយប៉ុន្តែអត់ឃើញផងມັນថាបន្ទប់ទឹកខាងលើខាងក្រោមសួនច្បារក្រៅផ្ទះត្រាក់ឃើញផងហើយច្បាស់ហើយហ៎ថារស់មិនឃើញបាស់100ពេញហ្មងអានេះលោកគេចាប់ជូលីយកមកទៅអូអូអូនសំឡាញ់អូនកុំតន់គិតបែបនេះអីណាពួកយើងរកសន្តិមើលណាអ
ឆ្មាពីណាគេនោះម៉ែវាម៉ែវាទៅវិញអើវាឆ្មាពីណាគេនោះតិចឆ្មានៅជិតខាងនោះទៅមិនក៏ចូលមកផ្ទះយើងអញ្ចឹងបាទអត់ឃើញមែនណាអូនសម្រាប់ណាទឹកវាចេញទៅខាងក្រៅដំបូងផ្ទះទៅអើអើតាចាចេញទៅខាងក្រៅសិនជូលីអើយជូលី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 អូវាតិចលោឆ្មាស្អីអ្នកចិត្តខាងស្អីគេនឹងទៅអើវាហ៎ប្រហែលដែរមើលទៅមើលទៅចាប់ឆ្មានោះទុកទៅជូលីតែនោះអត់ធ្វើមកទៅចាប់ជូលីយើងទៅហ៎អើហ៎ចាប់ទេមកវាបាក់វាមកវាចាប់ទេមកវាដឹកដើមទាំងហាមដល់តែម្ដងណោះបាក់វាណាតាមិនបើកទេយើងនឹងហៅព្រីមកមកហើយតាព្រីមកហើយចាំវារឹងធំខាននេះបើកទ្វារមកវិញអូយបើកទ្វារហើយហ៎ហាជូលីម៉ារបស់អ្នកឯងវារត់ចូលផ្ទះខ្ញុំមើលចាប់ចងឲ្យជាប់ទៅកុំឲ្យវាចូលផ្ទះខ្ញុំផ្ដេសផ្ដាស់ចឹងទៀតស្អីគេឆ្មាខ្ញុំនេះឯងចូលផ្ទះអ្នកឯងអ្នកឯងគិតថាខ្ញុំនឹងជឿអ្នកឯងទៅនិយាយដាក់មនុស្សល្ងងក៏វាមិនជឿដែរត្រូវលបងតែខ្ញុំបិទលបងផ្ទះនេះឯងក៏បិទត្រូវហើយជូលីវាចូលតាមណាហ៎ខ្ញុំថាអ្នកទាំងពីរនេះលួចជូលីខ្ញុំមកដល់ពេលបែកការតោះធ្វើជាយកមកសងខ្ញុំវិញអីចឹងណាមែនទេហានីអ្នកទាំងពីរកុំសង្កឹមដល់រួចខ្លួនអត់សោះអ្នកទាំងពីរនឹងមានរឿងធំត្រូវដោះស្រាយជាមួយប្រិយប្រពន្ធខ្ញុំចាំតែមើលទៅម៉េចនៅសំណុកខ្លាំងពេកនៅសំណុកខ្លាំងពេកចង់មករករឿងឈួតឈួតជាមួយនឹងគ្រួសារខ្ញុំអញ្ចឹងចង់បង្ការរឿងអញ្ចឹងបាយ៉ាត់តម្រេះជីកកឯងណាត្រូវហើយវាគេអ្នកណាមករករឿងនេះខ្ញុំនេះស្រឡាញ់ជូលីដូចសាច់ញាតិខ្ញុំអញ្ចឹងហើយខ្ញុំទៅធ្វើដាក់ជូលីបាត់នឹងបានយ៉ាងម៉េចទៅអ្ហាអូណែកុំចេះតែយករឿងមកបង្កើតដើម្បីយករួចខ្លួនណាមែនទេហានីមែនអូននិយាយត្រូវគឺអូនសម្លាញ់និយាយពេញចិត្តបងតែម្ដងហានីមេបងណែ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 អ្នកណាចោតអ្នកណាហាទាំងពីរនេះប្រដៃប្រពន្ធនេះមកគួរទ្វារផ្ទះគេស្រែកអាឡោអាឡាគ្មានការប្រចាំណាអីសោះដោយម្ចាស់ផ្ទះនេះជាជនជាប់ចោតហើយគ្មានការគ្រប់គ្រងម្ចាស់ផ្ទះទៀតណែបែបនេះគេហៅថាមនុស្សគ្មានសីលធម៌សិលធម៌អអ្នកណាមានសិលធម៌ហើយអ្នកណាគ្មានសិលធម៌ហ្នឹងគឺដឹងខ្លួនឯងហើយអូខំប្រឹងយកសម្លៀកបំពាក់ល្អល្អយកមកស្លៀកពាក់បិទបាំងគេខ្លួនឯងព្រួយហើយក៏ហែកគេគេមិនអត់ហ្នឹងអូនសម្លាញ់អូននិយាយនេះគឺពេញចិត្តបងតែម្ដងហើយហានីមីបងអើយព្រោះតែឃើញអូនមកបាត់ស្រឹកបាត់ស្រឹកត្រូវទៅទៅទៅដល់ពេលនោះខ្ញុំគិតថាមកពេលលោកស្រីកាច់រៀងពេកទៅដឹងបានជើងចឹងអូនឹងក្បាលអីអី
នេះឲ្យចង់ថាយើងនេះមិនចេះពាក់ស្បែកជើងកែងហ៎ព្រោះតែឃើញអូនមកបាត់ស្រឹកបាត់ស្រឹកត្រូវលឹកទុកញ៉ត់ទៅដល់ពេលនោះអូននិយាយនេះគឺពេញចិត្តបងតែម្ដងហើយហានីនេះបងអើយបងអ្ហាអូនថាប្តីប្រពន្ធពីរនាក់នេះស្រួលមិនស្រួលណាទៅកម្មវិធីគេធំធំដូចជាជប់លៀងឡើងផ្ទះឬក៏ពិធីមង្គលការអីចឹងណាប្រហែលជាស្លៀកសរងតទូក៏មកហើយពាក់ស្បែកជើងសង្រែកអីចឹងណានេះស្បែកជើងសង្រែកស្បែកជើងសង្រែកហ្នឹងអាខេរ៉េលុដាក់លើស្មាហ្នឹងមែនមែនទេស្បែកជើងសង្រែកហ្នឹងគឺស្បែកជើងផ្ទាត់នោះអីនោះអរគុណអរគុណអ្នកទាំងពីរដែលបានឲ្យខ្ញុំបាននេះស្គាល់ស្បែកជើងសម្រេចហើយស្បែកជើងផ្ទាត់តាអូនសំាញ់ទៅវិញបងមិនចង់ឲ្យភាពបុរាណនេះមកចូលក្នុងខ្លួនរបស់បងទេហើយក៏មិនចង់ឲ្យវាចូលក្នុងគ្រួសាររបស់យើងដែរតានីអូសំបញ្ជាក់បន្តិចណាអ្នកអាបើសិនជាអ្នកចង់រៀនពាក់ស្បែកជើងតែងចោលដូចជាខ្ញុំអញ្ចឹងអ្នកអាចទៅពឹងពាក់ខ្ញុំបានលំអផ្ទះយើងនេះជួបគ្នានេះទេអ្នកចង់រៀនពេលណាខ្ញុំស្វាគមន៍អ្នកជានិច្ចណាចាអរគុណហើយអ្នកតែខ្ញុំនេះស្លៀកពាក់បែបខ្ញុំវាស្រួលចិត្តជាងអីអាស្លៀកពាក់បែបតនសម័យចេញរៀងស្អីឲ្យគេនេះដូចហើយគេបើកភ្នែកអ្នកដតីគេមើលអញ្ចឹងមែនតើវាត្រូវហើយម៉ែវាអូមកពិភពលោកនេះគេស្លៀកពាក់អញ្ចឹងគ្រប់តែគ្នាគ្មានឃើញកើតស្អីផងច្បាស់នៅប៉ុណ្ណឹងហានីGo back home. Okay. Go back home. Go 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 tới. Hai mày. Ôi, tôi chạy chọt. Cái cái sảnh mày cái gì này à bị sọ mục na. Trời ơi. Mấy mày vi. Chẳng riêng đá bài chương càng chọt tiếp đi. Nó ở tại vi.ស្រុំស្រុះអស់ខ្មែងទៀតតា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 អឺតែបងឆ្ងល់ដល់មិនក៏អូនដើរកន្លាច់ជើងចឹងតែកើតណាវាធ្វើឲ្យខ្លួនឯងនេះរងភាពអាម៉ាស់នៅចំពោះមុខគ្រួសារនោះឲ្យតត់តែបានអូនក៏វាមិនចង់ចឹងដែរតើធ្វើម៉េចអហានីមកពីអូនកន្លាច់ជើងហ្នឹងអឺណាមិនច្បាច់គិតច្រើនទេយ៉ាងហោចណាស់គោយើងបានស្ដីថាឲ្យអាគ្រូសានោះដែរដែលវាលួចឆ្មារបស់យើងតែយ៉ាងណាគោជូលីនេះគេបានមកដល់ផ្ទះយើងដែរណាតោះស្អីនឹងឲ្យវាស្អាតរឿងយប៉ែនោះមកម៉ែវាឯងស្អាតទៅត្រាប់តាមមកតាមតែនឹងតិចហើយអត់ទេអង្វាតិចទៅហើយអត់ទេតិចអត់ទេធ្វើឡើងមិនទេអាកាច់រៀងដូចស្អីនេះខ្ញុំធ្វើម្ដងយូរទេណែមកធ្វើបានខ្ញុំខ្មាស់ខ្លួនឯងស្លាប់ហើយស្អីណាអីប្រេះកន្ធីងអីងូខ្ទើប្រហែល1ម៉ែត្រ2ម៉ែត្រអីនេះស្អីមកហើយតាមមកហើយអឺចង់ធ្វើឯងក្រាន់បើចង់ឌឺម៉ៃវាឯងអីពាក់សិតទៅស្បែកជើងកែងឲ្យគេជួយបង្រៀនអីអាឡសាំមកមិនដឹងខឹងចិត្តបណ្ណាទេនោះមិនដឹងពុកវាអ៊ីអ្នកប្រពន្ធនេះពិតជាអក្រក់មែនណាស់លាយកឆ្មាខ្លួនឯងមកបោះចូលបងផ្ទះគេហើយមកចោលពួកយើងនេះថាជាអ្នកលួចឆ្មាអើយពីអ្នកប្រពន្ធនេះពិតជាមករោរឿងគ្មានសមហេតុផលទេតោះសោះនឹងហើយគេថាមនុស្សមិនសមរឿងគ្រូសានេះគ្មានហេតុផលអីទេយើងរស់នៅក្បែរហ្នឹងក៏កបាក់ចិត្តដែរណា
អើយទឹកមានអ្នកអឺមៀអឺបានហើយវាឈប់សោតទៅគាត់អើកលែងឃើញក៏ចង់សាយទៅប៉សមកលោកប្រុសស្រីចាខ្ញុំបានដាក់ត្រីអាំងឲ្យជូលីញ៉ាំមួយយ៉ាយអឺអ្នកជិញថ្ងៃក្រោយណាឯងមើលថែជូលីឲ្យបានល្អកុំឲ្យវាទៅផ្ទះបូរ៉ានោះទៀតចាលោកស្រីនិយាយអញ្ចឹងជឿលោកស្រីមួយយ៉ាយបាយទេអ่ะមកទេខ្ញុំគិតថាមកពេលលោកស្រីកាច់រៀងពេកទៅដឹងបានជឿអញ្ចឹងហ៎នឹងក្បាលអីអីនេះឲ្យចង់ថាយើងនេះមិនចេះពាក់ស្បែកជើងកាញ់ហ៎អូយខ្ញុំមិនហ៊ានទេលោកស្រីអ่ะណាមិនច្បាច់និយាយច្រើនទេឆាប់ទៅយកប្រេងរឹតឲ្យអ្នកស្រីឯងទៅប្រេងរឹតអត់មានទេលោកប្រុសមានតែប្រេងកាឡាអូណាអញប្រេងអីក៏បានដែរព្រេងកាឡាក៏បានព្រេងអីក៏បានព្រេងដូងព្រេងច័ន្ទព្រេងបាតព្រេងអីក៏បានដែរអត់ទៅយកមកចាលោកប្រុសអញអានេះអូនហើយអូអូនឈឺឈឺអូហួយមកបើឈឺបងងំទាំងគួយណាអូឈឺឈឺឈឺអូឈឺខ្លាំងណាស់អូនអីឈ្លក់តើតើអូមែនហើយអើវាចុះបើសិនជាពួកគេនេះប្តឹងផ្ដាល់យើងមែនអារឿងលួចឆ្មាស្អីនោះគាត់ចឹងមិនទៅអើវាម៉ែវាអីខ្លាចហេខ្លាចស្អីទៅបើយើងមិនបានធ្វើស្អីផងហ្នឹងហ៎ហើយខ្ញុំដឹងថាអញ្ចឹងហើយអើវាតែគ្រួសាររបស់យើងនេះគឺជាគ្រួសារត្រឹមត្រូវខ្ញុំនឹងពុកវាឯងនេះគឺជាមនុស្សប្រកាន់ខ្ជាប់បរិយាខ្ញុំមិនចង់ឲ្យអារឿងស្អីអស់នេះវាលេចលឺនៅក្នុងអាសង្គមអី Facebook ស្អីនោះទេណែតម្រុំតរោដឹងខុសត្រូវនោះពួកយើងនេះវាមិនខ្លាយជាបកគលសាធារណៈទៅហើយទេអើវាណែម៉ែវាពួកគេនឹងហ៊ានណែហើយរឿងទាំងអស់គឺពួកគេជាអ្នកបកកបកកើតបញ្ហាទាំងអស់បើគេហ៊ានប្តឹងអត់បញ្ហាដែរអើគេប្តឹងទៅខ្ញុំចង់ឲ្យដឹងថាគ្រួសារខ្ញុំនេះមិនមែនងាយធ្វើបាបដោយពួកគេនោះទេហើយអារឿងសម័យសង្គម Facebook នេះណាម៉ែវាសំបីតាឆ្មាជុកអាច់ក៏ថតបោះដែរចឹងក៏អញ្ចឹងទៅអើវាហើយបានហើយជប់សោកទៅវាជាប់នឹងណាដឹកឃើញហ្នឹងដូចជាមានអីសោកណាស់ណាតែបងវិញនេះព្រោះតែឃើញអូនមកបាត់ត្រឹមបាត់ត្រឹមត្រូវទៅទុកញ៉ាំទៅដល់ពេលនោះមនុស្សស្អីក៏មិនចេះយកយល់អ្នកចិត្តខាងសោះអញ្ចឹងព្រោះតែឃើញអូនមកបាត់ត្រឹមបាត់ត្រឹមត្រូវទៅទុកញ៉ាំទៅដល់ពេលនោះបានហើយជប់សោកទៅវាជាប់នឹងណាដឹកឃើញហ្នឹងដូចជាមានអីសោកណាស់ណាតែបងវិញនេះហើយនេះអាអូនគិតថាពួកយើងនេះគួរតែប្តឹងពីអ្នកនោះប្តឹងឲ្យវារៀងចាម្ដងកុំឲ្យវានេះចេះតែលួចជូលីរបស់យើងទៅនេះសំណាងហើយណាដែលយើងគ្រួតែដើរកាត់មុខផ្ទះនឹងផ្លែតជូលីរបស់យើងនេះក៏មហាសត្វឆ្លាតដែរស្រែកផ្ដោតដំណឹងឲ្យយើងភ្លាមមិនចឹងទេណាអូយសត្វជូលីរបស់ខ្ញុំទោះបីជាជូលីរបស់យើងនេះជាសត្វក៏ដោយក៏យើងត្រូវតែប្តឹងទាមទារសិទ្ធិរបស់វាយកមកវិញដែរគឺត្រូវហើយអូនបងនឹងធ្វើទៅតាមផ្លូវច្បាប់ទាំងអស់
ចាំមើលនាងជាមៀកឆែកកាមេរ៉ាមើលសិនថាតើគ្រូសានុវាចូលលួចឬក៏ជូលីរបស់យើងនេះរត់ទៅចូលផ្ទះរបស់គេណាពេលអូននឹកឃើញដល់គ្រូសានុភ្លាមណាចិត្តអូននេះខ្លាំងក្តៅក្តៅខ្លាំងណាស់អឺណែណែអូនកុំក្រៃអីត្រជាក់នៅណាចាំបងរកផោះតាងបានទាំងអស់សពគ្រប់ហើយបងនឹងឲ្យគ្រូសានុដឹងដៃបងថាគ្រូសារបស់យើងនេះមិនឲ្យអ្នកណាមើលងាយមើលថោកជេរដៀលទេថ្មេះបាក់នោះទេនាងជីមអើយនាងជីមចាំមកស្អីឯកាមេរ៉ាឃើញអីខ្លះហ៎គឺចាលោកស្រីគឺជូលីបើយើងវាចេះតែខាងក្រៅដល់ខ្លួនឯងហ្នឹងលោកស្រីស្អីគេទ្វាររបស់បាត់ហើយវារត់ចាញ់តាមណាគឺខ្ញុំចេញទៅទិញអីវ៉ាន់ខាងក្រៅហ្នឹងលោកស្រីលោកប្រុសតែចឹងទេតិចបិទទ្វាររបងអញ្ចឹងជូលីវាចេញតែខ្លួនឯងឯងនេះប្រហែលណានេះសំណាងឲ្យតែជូលីយើងមិនបាត់បងមិនចឹងទេអីក៏ត្រូវដែរអើអើណាឆាប់ទៅធ្វើការងាររបស់ឯងទៅតែចាំទុកណាថ្ងៃក្រោយចេញចូលត្រូវបាត់បងផ្ទះផងព្រោះថាផ្ទះយើងនេះវាមានសត្វចឹងចាលោកប្រុសលោកស្រីអញ្ចឹងខ្ញុំងារធ្វើការសិនណាអោះទៅទៅអានយ៉ានេះសំណាងហើយណាដល់ជូលីរបស់យើងនេះវាមិនបាត់ទៅណាវាគ្រាន់តែរត់ទៅផ្ទះនោះអើអូអូហានីអើគឺគឺទៅណោះហើយអើវាវាមានធំអីទេហ៎អើយឈ្មោះណាស់ម៉ែវាឈ្មោះណាអើយឈ្មោះណាស់ណាស់តែខ្ញុំទៅហើយណាអើវាហើយវាដឹងថាក្នុងនេះមានគ្រឿងអីខ្លះទៅណាឬអីដឹងនោះម៉ែវាគឺមានស្លឹកគ្រៃមានកសាំងហើយចុងក្រោយគឺបោះហុកនឹងហ្មងអើយណែមានធំខ្លួនអីហ្នឹងមានអើគឺអូអូយសអុយម៉ែអូនខ្លួនអីទៅអ្ហាអុយអុយអុយបោកបោកអីបោកបោកអីបោកបោកទៅហើយអើវាដាក់មហូបមុខនេះណាគឺមហូបប្រចាំតកោរបស់យើងនេះគឺអែមត្មងណាអើវាក៏ទៅប្រហុកខ្មែរអត់ប្រហុកគឺអត់ឆ្ងាញ់តែម្ដងណាម៉ែវាតែនៅស៊ីប្រហុកអ្ហេអូអីមិនគួរអក្រក់ណាអើយក្លិនស្អុយណាស់លោកអើយលោកបើសិនជាកូនស្រីយើងមកជុំគ្នាមិនដឹងជាសុបាយយ៉ាងណាទេបានជាមួយនៅប្រហុកអាំងនេះអូអញ្ចឹងថែមឲ្យអស់តែម្ដងវាឲ្យវាឆ្អិនគណាគ្នាទៅទៅប្រហុកខ្មែរយើងគ្រប់សម្លពាកច្រើនពេលអត់ប្រហុកដូចអត់មានរសជាតិអត់មានជាតិជើងអីគឺត្រូវការតែប្រហុកគ្រប់ពេលហ្មងណា
ម៉ែវាមិនគួរទាំងទាំងថ្ងៃអញ្ចឹងម៉ែវាម៉ែវាអូម៉ែវាណែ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 មកចាក់ផ្ទះខាងនោះបង្ការយ៉ាងម៉េចហ៎មិនមើលទេហ៎ភ្លេងទឹករត់ផ្ទះគេនេះអត់មានផ្ដាយទេហ៎អូយសំតនេះអើតយកខ្ញុំនឹងវាពន់គ្នាគ្មានចេតនាបាញ់ទៅអ្នកទេតែតយកវាពន់នឹងវាក៏ឡងទៅអញ្ចឹងណាមានចេតនាទេសំតដោយសេចក្ដីចិត្តណាអ្នកអើយចុះយកទីយកយកយកមកអំតាយកយកទៅយកអើលឿនអើលឿនប្រកបតែបាញ់ការទៅគឺវាត្រឡប់ត្រូវទៅណាសំតោះណ៎ណ៎ណ៎របបណ៎នេះនេះមានចេតនាច្បាស់ណាស់វាវាបាញ់ចេតនាចេតនាអូយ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 ខ្ញុំសំតោះហើយតើមកចាប់បាញ់មកវិញចាហេហាហេហេចង់សាកចង់សាកមួយយើងមកវាទៅតទៅខាងមុខទៀតអាទៅបានចេញមកចេញមកចេញមកទៅទៅទៅយកមកយើងមើចង់ដល់មើមកអីអស់ចាប៉ុណ្ណាអូសាណាហាអូយណែណែណែអឺសុំតោះផងណាផ្ទះអ្នកខាងនោះខ្ញុំនេះគ្មានចេតនាទេគឺតែសាយដៃនេះវាទាញទៅណាហើយសុំតោះផងសុំតោះស្អីទៅវើយនេះមានចេតនាបាញ់មកច្បាស់កលែតទៅអូយចង់សងសឹកមែនទេមនុស្សស្អីក៏មិនចេះយកយល់អ្នកចិត្តខាសោះអញ្ចឹងណែបើមានអាចេតនាខ្ញុំមិនថានោះទេតែនេះគឺចេតនាប៉ិតប្រកបណាស់វាស្មានតែពួកយើងល្ងងឯងឆ្លាតតែឯងមែនទេស្អីព្រោះតែឃើញអូនមកបាត់ត្រឹមបាត់ត្រឹមត្រូវទុកទុកយកទៅដល់ពេលនោះឆាប់ឲ្យលុយដែរយកទៅមកឲ្យខ្ញុំវិញភ្លាមតើលេបាយមែនទេចាញ់អស់ចាញ់ព្រោះតែឃើញអូនមកបាត់ត្រឹមបាត់ត្រឹមត្រូវទុកទុកយកទៅដល់ពេលនោះតែនេះគឺចេតនាប៉ិតប្រកបណាស់វាស្មានតែពួកយើងល្ងងឯងឆ្លាតតែឯងមែនទេស្អីឆ្លាតតែគ្រួសារឯងគេមិនចេះហ៎ធ្វើអីបាននឹងណាចង់ធ្វើអាក្រក់លើគេអីកុំទទួលផលដូចគ្នាដាំដើមចេកបានចេកដាំដើមស្វាយបានស្វាយណែហឺស្មានយើងមិនដឹងហ៎អានេះយើងមិនសមមកឆ្លោះគ្នាជាមួយនឹងពីរនាក់ហ្នឹងទេបាញ់ទឹកដាក់គេហើយនៅមកធ្វើឯងត្រឹមត្រូវទៀតហ៎អូយហានីបេប៊ីអូនសំឡាញ់បងគឺអូននិយាយត្រូវណាស់នេះបងនេះមិនចង់មកឈរនៅត្រង់នេះទេណាយូរទាំងពីរយូរទាំងពីរឯងហ្នឹងអាំងស្អីហ៎ស្អីអាំងស្អីអាំងខំស្វាឈើហ្នឹងអស់ចាប៉ុណ្ណាទៅអូយណែយូរទាំងពីរយូរទាំងពីរឯងដឹងអត់ថាយូរទាំងពីរឯងគឺបូរ៉ានកប់ស្រីតែហ្មងកប់ស្រីតែម្ដងណែទោះបីជាពួកខ្ញុំនេះបូរ៉ានតែបូរ៉ានថ្លៃថ្នូរមិនមែនដូចពួកអ្នកទាំងពីរទេណាអូចរិតនេះមិនសមនឹងសង្គមហើយមើលនិយាយស្ដីនេះមិនសមខ្លួនឯងនេះជាខ្មែរអីបន្តិចសោះអូអានេះ baby អូនឆ្លាញ់បងគឺថាបងត្រមនេះបានហើយត្រមនេះបានហើយគាត់ប្រចាំស្អុយហាស្អុយអូស្អុយប្រហុកប្រហុកចាស់ចាស់ខ្លាំងមកហើយចាស់ខ្លាំងមកទៀតហើយបងត្រមមិនបានទេអានេះអូនយេសអីយូអូ
អុយអុយប្រហប់ Go back home Go back home អូនសំឡាញ់អានេះអូអានេះ baby បើក្រាន់បើណាកុំនៅស្រុកខ្មែរតើបងទៅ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 បើលើហត់ដងហ្នឹងទៅបងជួយចាប់ហត់មែនទៅវាទៅទៅឃើញឯងបងខាហើយកុំឲ្យហ៊ានទៅអូលឿនចេញទៅអូយយកឲ្យលឿនចេញទៅបាត់ទឹកលំសើដាក់យើងអស់ហើយនោះមិនជួយញ៉ាំដាក់យើងទៀតណោះគឺទៅហើយអូនសម្លាញ់មេបងណែតែទោះជាយ៉ាងណាក៏ដោយពួកយើងតែពីនេះបានសងសឹកជាមួយនឹងអាគ្រូសានោះដែរដើម្បីកុំឲ្យវានេះជះអាក្លិនប្រហុកក្លិនម៉ាំនឹងមកផ្ទះយើងទៀតបើសិនជាធុំក្លិនជះមកទៀតគឺយើងត្រូវតែយើងបាញ់ទឹកដាក់វាទៀតណែគឺបាញ់ទឹកដាក់វាទៀតអូនសម្លាញ់អូននឹងឯងថាបរិខាននៅក្នុងផ្ទះរបស់យើងនេះគឺត្រូវតែស្អាតជានិច្ចមិនដោយអាផ្ទះនឹងជិតខាងស្អីនោះទេគឺថាក្លិនស្អុយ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 គឺពិតជាអាក្រក់ខ្លាំងណាស់ត្រូវឲ្យប្តីបើនិយាយរឿងក្លិនស្អុយវិញណាអូយនៅស្អុយជាប់ចំហអូនឡាយទេអត់ទៅផ្ទះយើងសោះផ្ទះយើងអនាម័យអូយអនាម័យណអូនសម្លាញ់ណាពួកយើងគិតនាំគ្នាទៅលើតើឯងនាងចេញណាចាលោកស្រីឯងទៅអង្គុយនៅជាប់ដបងហ្នឹងហ្មងទៅហើយបើសិនជាធំក្លិនផុកណាឯងរត់មកផ្លែតឡើងទៅហៅយើងភ្លាមលឺអីចាលោកស្រីហើយចាលោកស្រីប្រុសមិនមិនទៅប្តឹងមកទៅឯងទៅប្តឹងទៅអើអេណែអូនមិនចាំបាច់ស្ពិលទេវានាំតែមានរឿងច្រើនទេអូនសម្លាញ់ពួកយើងឡើងទៅលើវិញទៅពេលវេលារបស់យើងអស់ជាងម៉េចទៅនេះដូចជាមិនយល់សោះម្នាក់ឲ្យប្តឹងម្នាក់មិនឲ្យប្តឹងដូចជាមិនយល់តមងម៉េចគិតឆោនេះទៅធ្វើការខ្លួនឯងអស់ជាអ្នកគ្រូវណ្ដាគោលបំណងរបស់សហគមន៍យើងនេះខ្ញុំហើយនិងលោកមេភូមិនេះបានសហការគ្នាបង្កើតសកម្មធ្វើឡើងដល់ផ្ទាល់ដៃកូនខ្មែរមានមួកមានកម៉ាមានកន្ទែលមានក្បាច់ចម្លាក់និងមានស្នាមក្អមផ្សេងៗទៀតនោះដែលធ្វើឡើងដោយស្នាដៃកូនខ្មែរយើងពិតប្រាកដណាស់អ្នកភូមិដែលចូលរួមក្នុងសហគមន៍ខ្ញុំជាអ្នកមើលផ្ទាល់ចំណែកទីផ្សារទុកឲ្យរបងផៃហើយបានផលបន្តិចបន្តួចយើងយកមកគត់គង់ក្នុងសហគមន៍តាមបីទុកអប់រំមេក្មេងចំនួនក្រោយពួកឯងថ្ងៃក្រោយទៅយើងពឹងលោកពួកគេហើយលោកពូមឿនអញ្ចឹងតំបន់ទេសចរនៅក្នុងសហគមន៍នេះចាប់បានរយៈពេលប្រហែលខែទៀតដែររឿងនេះតើទៅសួររបងផៃអូប្រហែលជាមួយខែទៀតក្មួយអូមឿនពូផៃខ្ញុំអាចផ្ដល់ជាយោបល់សម្រាប់អ្នកទាំងពីរមួយបានណាអូបណ្ណានិយាយមកចុះខ្ញុំគិតថាបើសិនជាចង់ឲ្យសហគមន៍យើងរីកចម្រើនគួរតែបង្កើត website មួយដើម្បីបញ្ជាក់ពីតម្លៃនៃសហគមន៍របស់យើងហើយយើងបញ្ជាក់ពីផលិតផលដែលអ្នកភូមិគាត់បានធ្វើខ្ញុំគិតថានឹងអាចមានភ្ញៀវទេសចរចូលកាន់តែច្រើនហើយផលិតផលដែលអ្នកភូមិបានធ្វើក៏យើងលក់ដាច់បានច្រើនដែរគំនិតបណ្ណានិយាយនេះល្អហើយប៉ុន្តែការបង្កើត website នេះវាត្រូវចំណាយលុយអស់ច្រើនណាស់គំហើយយ៉ាងមួយទៀតនោះសហគមន៍របស់យើងនេះមិនទាន់ឈរជើងនឹងបានស្រួលបួលផងណាអារឿងហ្នឹងក៏ផៃមិនបារម្ភទេទុកចិត្តលើខ្ញុំចាំខ្ញុំជាអ្នកធ្វើជូនណែលោកនេះលោកកុំតែនិយាយលេងសើចជាមួយលោកពូផៃនេះការបង្កើត website ហ្នឹងមិនមែនងាយស្រួលដូចជាការបង្កើត page Facebook TikTok ទេ
គឺយើងថារៀបចំសរសេរកូនឲ្យបង្កើតប្រកាមច្រើនទៀតលោកចេះបង្កើតអត់ហ្នឹងពិតមែនហើយមួយប្រកាសទៀតដែលគ្រូបានអ្នកទាំងពីរជឿទុកចិត្តចោះខ្ញុំជឿជាក់ថាលោកអណ្ណាអាចធ្វើបានហើយជាការងាយស្រួលដូចបកជឿអញ្ចឹងសម្រាប់លោកអណ្ណានោះមិនអញ្ចឹងទេលោកអណ្ណាលោកពូភ័យហេតុអីបានជឿលោកពូទុកចិត្តលោកអណ្ណានេះម្លេះពិតមែនហើយខ្ញុំដូចជាមិនទុកចិត្តសោះបងភ័យអ្នកទាំងពីរក៏មើងងាយលោកអណ្ណាខ្ញុំជឿថាលោកអណ្ណាអាចធ្វើបានល្អមែនអ្នកគ្រូសុផទេវីគេថាមនុស្សមិនអោយមើងងាយមនុស្សណាបើសិនជារឿងប៉ុណ្ណឹងខ្ញុំធ្វើមិនបានក៏ខ្ញុំទៅបន់ព្រះមកអោយជួយធ្វើឲ្យខ្ញុំតបានដែរអូអ្នកទាំងពីរក៏មើងងាយសមត្ថភាពបណ្ដាណាខ្ញុំជឿថាបណ្ដាអាចធ្វើបានម៉េចលឺហើយណាបើអញ្ចឹងកិច្ចការនេះខ្ញុំពឹងលើសមត្ថភាពបណ្ដាឯងហើយបាទបងភ័យទុកចិត្តចោះការងារនេះចាំខ្ញុំធ្វើជូនបញ្ញាបញ្ញាមានឃើញអីអីមកទេអត់ឃើញផងម៉ែមិនបានមិនឃើញមុននឹងទៅសុំម៉ែមកពីធ្វើការថាអត់ស្រួលខ្លួនតាខ្ញុំនៅនឹងរហូតតាម៉ែបើសិនជាពុកមកខ្ញុំឃើញបែរអីខ្ញុំទៅកុហកម៉ែធ្វើអីអាយប្រកាសហើយថាអត់ឃើញចាម៉ែមិនមកឃើញពុកមកផងទៅណាគេអញ្ចេះម៉ែតិចពុកទៅលេងល្បែងទៀតទៅបញ្ញាអញយកលុយមកដល់ខ្លួនហាប់ហ៎លុយរបស់ម៉ែច្រើនណាខ្ញុំមិនហ៊ានយកបំប្រាប់ណាឲ្យវាចូលទៅលេងល្បែងអីចាំទៅនេះមកតាមមកឯងមកហើយឆាប់ឲ្យលុយដែរយកទៅមកឲ្យខ្ញុំវិញភ្លាមទៅលេងល្បែងមែនទេចាញ់អស់ហើយចាញ់មិនក៏ឯងមិនចោលចរិតក្រែងឯងសន្យាជាមួយខ្ញុំហើយថាជប់លេងល្បែងខ្ញុំឲ្យលុយមកខ្ញុំវិញទៅព្រោះតែឃើញអូនមកបាត់ស្រឹកបាត់ស្រឹកហើយថ្ងៃនេះគឺជាថ្ងៃដំបូងដែលពួកយើងបានជួបគ្នាអញ្ចឹងបងប្អូនទាំងគ្នាមានអីចង់ប្រាប់បង្ហាញតាអ្នកគ្រូបញ្ញាអាយមានលួចមើលអាវ៉ាន់របស់ពូអត់តាពូទាំង3មិនឲ្យខ្ញុំមើលផងខ្ញុំមិនហ៊ានបើកមើលខ្ញុំខ្លាចពូទាំង3ធ្វើបាបខ្ញុំមកល្អលោកត្រូវតែទទួលខុសត្រូវសុខភាពរបស់ខ្ញុំជាពិសេសគឺខ្ញុំផ្ទាល់តែម្ដងហើយនឹងមនុស្សស្រីដតៃទៀតគឺទាំងអស់តែម្ដងណែខ្ញុំសូមប្រាប់ណាថ្ងៃក្រោយហាមទៅលួចមើលខ្ញុំប្រៀនចដាច់ខាតខ្ញុំមិនចូលចិត្តទេព្រោះវាមានសម្ពាធស្នេហាក៏កើតឡើងបែរដូចប្រាំនឹកគ្នាអារម្មណ៍ត្រូវកបងក្បែរក្តីសុខមួយគ្រារួចក៏រលីឥតណែឈឺផ្សាគ្រូសាទាំងសងមិនយល់ពីតម្លៃនៃចិត្តស្នេហាប្រកាន់មិនចំសម្រងនឹងគ្នាស្នេហាក៏កើតឡើងបែរដូចផ្ដាំនឹកគ្នាអារម្មណ៍
សុខមួយគ្រារួចក៏រលីឥតណេត្រឹមមួយពេលខ្លីស្នាយយើងប្រជាឈឺផ្សាគ្រូសាទាំងសងមិនយល់ពីតម្លៃនៃចិត្តស្នេហាប្រក